ពុំចូលដល់ហូតមកកែងថាហើយចកសវិននេះសេរីចាក់បាទបងប្អូនធ្លាប់ធ្វើគាត់ប្រកួតហើយកែងបាទមុតណាស់ចកសវិនបើតែខាងចិននេះមើលទៅដូចជំនាញដៃបាទចូលដល់ប្រើក្តាប់ដៃសាប់ទៅមកនេះបដៃរបស់បាទលូជិនដងពេលខោចកសវិនថយថយសិនថយរកឱកាសថយរកឱកាសតែមិនទាន់ទេមួយមួយសិនស្ទាបសុំសិនអត់ស្រួលទេព្រោះកន្លែងគាត់ចង់នេះបុកគឺអាទៅមិនចង់បុកអត់ដាច់ទឹកមួយទៅមកនេះចង់សវិនមួយមួយយោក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 បាទចាំមើលបាទលូចិនដងចូលគាត់កាត់ឆ្វេងមួយចូលដៃអីយ៉ាចង់ធ្វើបុកជ្រីងជ្រួញបាទចូលដៃលូចិនដងឆ្វេងស្ដាំឆ្វេងស្ដាំចកសវិនបានមកដៃដែរបីបីសវិនថយមួយមួយលូចិនដងចូលទាត់ជើងក្រោមឆ្វេងស្ដាំរកសុំលូចិនដងកន្លះសវិនថយឆ្វេងមួយរបស់ចកសវិន ចូលច្រើនទៅ ដងចូលឆ្វេងជង្គង់ស្ដាំមួយលូចិនដងនៅតែចូលហើយសវិនថយមួយមួយអត់ទាន់បញ្ញាបញ្ញាទេបាទចាំមើលឱកាសរបស់ខ្លួនថាកន្លែងណាហូបបានឆ្វេងមកជើងឆ្វេងម្ដាយទៀតរបស់សវិនលូចិនដងពុកបោះជង្គង់ចូលមាត់តាអូពុកចូលដល់ហូបមកកែងថាហើយសវិននេះល្អកែងណាស់ឥឡូវនេះចូលមកកែងបាទ 3 4 5 6 មកកែងនេះ 7 ជាតិដូចត្រាកិនជាតិអីជាតិយ៉ាងនេះឱកាសសវិនផ្ដាច់មកអត់លូចិនដងបាទចាប់ផ្ដើមមកលើកែងហើយប្រែប្រយ័ត្នក្តាប់ដៃគេផងឆ្វេងរបស់សវិនបាទលូចិនដងចាប់អាប់ញីមុខហើយលោចេញជាល់អពៅបាទបាទអីទេមុខនៅស្អាតបាទមុខស្អាតចែគាត់ឲ្យសើឆ្វេងមួយពីសវិនលូចិនដងជាយាមចូលឆ្វេងស្ដាំអត់ត្រូវសវិនគិតលឿនមែនទេបាទឆ្វេងមកជើងអីយោទាត់បាច់ញ៉ាខ្លួនឯងបានអីទេផុតចំហលូចិនដងបាទគ្រប់គ្រងស្ថានភាពបានវិញហើយចាក់ក្រោមមកជើងមកសវិនកិច្ចផុតចិនដងដើរចូលជង្គង់ណែងកាច់ផ្ដួលមកអត់ដងដើរចូលសវិនថយមួយមួយលូចិនដងបាទទឹកទី1ជិតចប់ហើយឆ្វេងមករបស់សវិនចាប់ទឹកដល់ឥឡូវទៀតសវិនទឹក2ហើយផ្ដាច់បានឬក៏មិនបានលូចិនដងគេប្រយ័ត្នហើយដឹងថាសវិនប្រកែកែងហើយក៏ដឹងដែរថាកែងគុណខ្មែរគឺប្រហែលអត់បានទេតែចូលពេញដឹងថាដេកហើយបាទមួយមួយសវិនចលោចលោបាទសំលៀងរួចហើយបាទតែអត់ប្រយ័ត្នផងអត់ប្រយ័ត្នផងនេះឆ្វេងស្ដាំបាច់ទឹកចាយបោះជង្គង់ឆ្វេងលូចិនដងបាទព្យាយាមម៉ាត់បាទម៉ាត់មិនត្រូវលូចិនដងជង្គង់បាទចវិនក៏ឆក់បាត់ឲ្យស្ដាំប៉ៅទៅក្រោយលុកឆ្វេងចវិនគុំមកកែងមកគេផុតទៀតណែបាទអត់អីទេបាទលូចិនដងសឡូមកជើងមកសវិនចិនដងដើរចូលធាក់ឆ្វេងរបស់សវិននៅតែដើរចូលទៀតស្ដាំអាយ៉ាយ៉ាមកជើងចង់ដួលបាត់មកកែងទៀតឆាបមកចូលក្បាលបាទអត់ចំមុខបាទចូលមុខបែកក្រោយឆ្វេងមួយទៀតចំកាហ្វេគូទេបាទកន្លែងនេះក៏សាច់ដែរអត់អីទេបាទកុំឲ្យអ្វីចំប្រដាប់ការពារឆ្វេងមកជើងទៀតបាទលូចិនដងបាទយកដៃរ៉ាត់ជាប់បាទអីទេឆ្វេងទៀតកូនដៃឥឡូវហើយកូនដៃឥឡូវហើយអញនោះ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 បាទបាទសវិនបាទព្យាយាមទាត់ដៃច្រើនលូចិនដងបាទព្យាយាមប្រើក្តាប់ដៃសងទៅវិញកុំឲ្យអាសវិនទាត់ចូលដៃខ្លួនទៀតបើទាត់ចូលទៀតអាចនឹងខូចដៃនៅក្នុងទឹកហ្នឹងបាទចាំមើលសវិនបាទទាត់ចូលដៃច្រើនមិនអត់អីបាទចាំមើលដាក់ដូរទីតាំងអត់ទេអូអត់ដូរទេខូចដៃហើយបាទមកហើយឆ្វេងនេះអាយ៉ាអាយ៉ាអាយ៉ាគាំងគាំងហើយគាំងហើយតាគាំងគាំងមែនបាទ 1 លើកនេះមិនដឹងយ៉ាងម៉េចយ៉ាងម៉ាទេបាទ 5 6 អូយ 7 8 អូយ 9 10 បាទបាទដៃក៏ខូចកម្លាំងក៏អស់បាទអញ្ចឹងមានបញ្ចប់ អូបាទលូចិនដងនេះគឺដៃគាត់ល្អ បាទលឿនបាទតែសវណ្ណគាត់ថាកែងគាត់លឿនដែរបាទ។